រដ្ឋនៅឃុំកោះតាពីបានលើកឡើងថាមេប៉ោះបានខុបខិតបាក់ដៃឲ្យមានលបែងស៊ីសងក្នុងមូលដ្ឋានមានប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិកោះស្រឡៅឃុំកោះកាពីបាននិយាយថានៅក្នុងមូលដ្ឋានរបស់ពួកគាត់នាពេលបច្ចុប្បន្ននេះមានគេលេងលបាយស៊ីសងយ៉ាងអនាធបត័យដូចជាការចាក់អាប៉ោងជាដើមដោយមានការបើកដៃឲ្យដោយមេប៉ោះកោះកាពីតែម្ដងប្រជាពលរដ្ឋបានចោទចំចំថាមេប៉ោះកោះកាពីគឺលោកហេងសំអឿនហៅអូនរាល់ថ្ងៃគឺតែងតែទៅប្រមូលលុយពីក្រុមអ្នកលេងទាំងនោះដោយមេអប៉ោងម្នាក់100,000រៀលនិងជួលចានអប៉ោងសម្រាប់បាញ់ចំនួន50,000រៀលថែមទៀតពេលខ្លះមេប៉ោះរូបនេះក៏ថែមទាំងអង្គុយចាំស៊ីសងលុយជាមួយនឹងក្រុមមេអប៉ោងទាំងនោះផងដែរដោយមិនបានគិតពីគោលនយោបាយភូមិឃុំមានសុវត្ថិភាពដែលខ្លួនជាអ្នកអនុវត្តនោះឡើយជំវិញការចោទប្រកាន់នេះលោកហេងសំអឿនហៅអូនមេប៉ោះកោះកាពីបានថ្លែងទទួលស្គាល់ថាការលេងលបែងអប៉ោងនេះគឺពិតជាមានប្រកាសមែនតែលេងនៅពេលដែលមានបន្ទានម្ដងប៉ុណ្ណោះហើយការលេងនោះគឺលេងតូចតាច4-500ឬក៏1,000រៀលតែប៉ុណ្ណោះហើយបើលបែងស៊ីសងបៀវិញគឺលេងរាល់ថ្ងៃមែនតែជាលក្ខណៈគ្រួសារនោះទេចំណែកឯលោកស៊ុនឃៀមអធិការស្រុកកោះកុងបានមានប្រសាសន៍ថារឿងលបែងស៊ីសងអប៉ោងដែលប្រជាពលរដ្ឋលើកឡើងនោះលោកពំបានដឹងទេតែកន្លងមកលោកតែងតែចោះទៅធ្វើការណែនាំអំពីបញ្ហាភូមិឃុំមានសុវត្ថិភាពដែលប្រមុខរាជរដ្ឋាភិបាលក៏ដូចជាថ្នាក់ដឹកនាំតែងតែបានដាស់តឿនជារឿយៗហើយប្រសិនបើមានការលេងលបែងស៊ីសងដូចជាការលើកឡើងរបស់ប្រជាពលរដ្ឋប្រកាសមែននោះលោកនឹងចាត់វិធានការឲ្យមានកម្លាំងរបស់លោកចោះទៅធ្វើការត្រួតពិនិត្យ